របស់3យ៉ាងគួរតែមាននៅក្បាលដំណេកព្រោះវាអាចកាត់បន្ថយហានិភ័យនៃការស្លាប់ទាំងកណ្ដាលយប់បានខ្ញុំសូមណែនាំនៅរបស់ដែលមានប្រយោជន៍និងសំខាន់3ដែលមនុស្សគ្រប់រូបគួរតែទម្លាប់មាននៅក្បាលដំណេកព្រោះពេលយប់ប្រឡប់មានបញ្ហាជំងឺឈឺស្កាត់ណាទៅវាអាចឆក់យកអាយុជីវិតយើងបានត្រឹមតែមួយរំពេចតែបើមានរបស់3នេះវាអាចកាត់បន្ថយហានិភ័យនៃការបាត់បង់ជីវិតបានទី1ទឹកមួយកែវដើម្បីការពារការគាំងបេះដូងអ្នកខ្លះគិតថាជំងឺគួរឲ្យខ្លាចបំផុតនៅពេលបច្ចុប្បន្ននេះគឺជំងឺមហារីកតែការពិតគឺជំងឺគាំងបេះដូងនោះទេវាអាចឆក់យកជីវិតអ្នកត្រឹមតែមួយរយៈពេលខ្លីហើយវិធីសាមញ្ញដើម្បីកាត់បន្ថយហានិភ័យនៃការកើតជំងឺនោះការជ្រើសរើសរបបអាហារដ៏ត្រឹមត្រូវនិងផឹកទឹកឲ្យបានគ្រប់គ្រាន់ជាទូទៅកន្លងពេលរាងកាយបែកញើសខ្លាំងបាត់បង់ជាតិទឹកឈាមមានជាតិ viscosity ដែលពេលវាឡើងខ្ពស់ពេកវានឹងឈានទៅរកការឈឺទ្រូងឬវិវត្តទៅការគាំងបេះដូងមួយរំពេចដូច្នេះហើយមុនចូលគេងគួរតែទម្លាប់ដាក់ទឹកមួយកែវឬមួយដបក្បែរក្បាលដំណេកព្រោះបើមានអារម្មណ៍មិនស្រួលប្រញាប់ទទួលទានទឹកភ្លាមៗទី2ថ្នាំអាស្ពីរីន2គ្រាប់ការពារជំងឺដាច់សរសៃឈាមគូក្បាលយោងតាមវេជ្ជបណ្ឌិតក្រៅស្រុកបង្ហាញថាចំពោះបុរសនិងស្ត្រីការទទួលទានថ្នាំអាស្ពីរីនគឺអាចកាត់បន្ថយហានិភ័យនៃការដាច់សរសៃឈាមគូក្បាលបានមួយផ្នែកមនុស្សភាគច្រើនរមែងមានជំងឺដាច់សរសៃឈាមគូក្បាលកន្លងពេលគេងលក់ដោយមិនចេញរោគសញ្ញាជាមុនហើយក៏បិទភ្នែកជារៀងរហូតលែងភ្ញាក់មកវិញយ៉ាងណាមិញប្រសិននៅសុខសក់មានអារម្មណ៍ថាចង់ក្អួតចង្អោនិយាយមិនចេញបន្តមកឈឺទ្រូងប្រសិនទាល់ខ្លាំងมันមានអ្នកនៅក្បែរអ្នកត្រូវប្រញាប់យកថ្នាំអាស្ពីរីន2គ្រាប់នោះមកលេបភ្លាមៗដោយវាមានប្រសិទ្ធភាពក្នុងការការពារជំងឺគាំងបេះដូងឬកកឈាមទោះជាយ៉ាងណាมันចេះតែប្រាប្រាស់វារហូតនោះទេបើយកល្អគួរពិភាក្សាជាមួយគ្រូពេទ្យដោយផ្ទាល់តែនេះយើងណែនាំក្នុងកាលៈទេសៈធ្ងន់ធ្ងរឬបន្ទាន់ខ្លាំងប៉ុណ្ណោះទី3ក្រូចមួយផ្លែការពារសួតនៅពេលយើងកេងសួតវានៅតែដំណើរការហើយវាអាចស្រូបយកធូលីដីឬក្លិនមិនល្អដែលធ្វើឲ្យកានជាតិពុលចូលរាងកាយដូច្នេះនៅពេលដែលអ្នកគេងអ្នកគួរតែដាក់ក្រូចឆ្មាមួយផ្លែនៅក្បាលដំណេកដោយតាមក្បួនវេជ្ជសាស្ត្រចិនក្លិនក្រូចពេលវាសាយភាយវាជំរុញដល់ប្រព័ន្ធសរសៃប្រសាទធ្វើឲ្យស្មារតីកាន់តែស្រស់ស្រាយជាមួយគ្នានេះដែរវាក៏ជួយបន្សុទ្ធខ្យល់បំបាត់ភាពកខ្វក់ការពារមុខងារសួតបានយ៉ាងល្អទៀតផងដូច្នេះអ្នកដែលមានសួតខ្សោយជាញឹកញាប់ឧស្សាហ៍ក្អកតឹងទ្រូងនិងមិនអាចគេងលក់នៅពេលយប់យកល្អគួរទទួលទានក្រូចនិងយកក្រូចមកដាក់នៅក្បែរមុនពេលចូលគេង